រងនៃកម្មទាំងទ្វេមានល្អអាក្រក់មិនថាយើងគេផលពីបបេដែលបានសាងមកមានទាំងកុសលនិងអកុសលញាតិមិត្តកុំឆ្ងល់ត្រូវចេះលៃលោកសន្តានអប្រីនិស័យតមកសងកត់ជាប់ជោគឲ្យយើងវង្វេងត្រូវធ្វើយ៉ាងណាឲ្យរួញចាំងផុតក្តីសោករនមិនស្គាល់ចាំក្មេងយកគុណសងទូមិនមែនជាលបែងព្រោះមិនអាចថ្លែងក្នុងភពអន្ធកាក៏